អ្នករាជការមានបនស័កធំរួមទាំងអ្នកជំនួញប្រាក់ចំណូលខ្ទង់$1,000បានមកចូលរួមក្នុងពិធីជប់លៀងមួយដែលរៀបចំឡើងដោយសហព័ន្ធកម្រិតជាតិគ្រូបង្រៀនកម្រិតបឋមសិក្សារហូតដល់ថ្នាក់ឧត្តមសិក្សាចំនួន15រូបត្រូវបានអញ្ជើញឲ្យចូលរួមក្នុងកម្មវិធីនេះដែរតែត្រូវបានអ្នករៀបចំកម្មវិធីចាត់ចែងឲ្យទៅអង្គុយនៅតុមួយក្បែរបន្ទប់ទឹកក្រោមហេតុផលថាគ្រូបង្រៀនគឺជាក្រុមមនុស្សដែលមានប្រាក់ចំណូលទាបជាងគេគ្មានមុខមាត់នៅក្នុងសង្គមធៀបទៅនឹងអាជីពផ្សេងទៀតដែលមានប្រាក់ចំណូលខ្ពស់ហើយកំពុងតែមានវត្តមាននៅទីនេះយ៉ាងច្រើនកុះករនៅពេលដែលថ្នាក់ដឹកនាំកម្មវិធីចោទសួរថាតើលោកខាងណាធ្វើការបានប្រាក់ចំណូលខ្ពស់ជាងគេក្រុមគ្រូបង្រៀនមានទឹកមុខក្រៀមក្រំស្របពេលដែលក្រុមផ្សេងទៀតញញឹមហាក់បីដូចជាពេញចិត្តនឹងឡើងបកស្រាយនៅសំណួរខាងលើនេះខណៈពេលនោះលោកគ្រូពិការម្នាក់បានលើកដៃឡើងហើយឆ្លើយតបដោយសម្ដីមើងម៉ាត់ថាគឺខ្ញុំគ្រប់គ្នាបានចោលភ្នែកសម្លឹងមកកាន់លោកគ្រូពិការយើងដោយខ្សែភ្នែកងឿងឆ្ងល់ជាពន្លឹកថ្នាក់ដឹកនាំកម្មវិធីស្នើសុំឲ្យមានការបញ្ជាក់ពីរឿងនេះពីលោកគ្រូពិការរបស់យើងលោកគ្រូពិការត្រូវបានគេក្រៀមមកឈរនៅលើវេទិកាក្រោមការសម្លឹងពីខ្សែភ្នែករាប់សិបគូចម្លើយអមជាមួយនឹងស្នាមញញឹមរបស់លោកគ្រូពិការក៏បានចាប់ផ្ដើមឡើងក្នុងសូរសៀងដ៏ស្រទន់លើកដាក់ប្រៀបដូចជាការថតបញ្ចូលសម្លេងនៅក្នុងភាពយន្តឬល្ខោននិយាយមួយជីវិតរបស់ក្រុមគ្រូបង្រៀនយើងខ្ញុំនេះបានបណ្ដោះកូនខ្ញុំជាច្រើនរាប់ពាន់ម៉ឺននាក់ឲ្យខ្លាចទៅជាជនដែលមានចំណេះដឹងចំណេះធ្វើនិងអាចរកប្រាក់ចំណូលបានយ៉ាងច្រើនពីគ្រប់ទីកន្លែងការងារមិនថាក្នុងវិស័យរដ្ឋឬឯកជននោះទេប្រាក់ចំណូលរបស់កូនខ្ញុំគឺជាលទ្ធផលនៃការប្រឹងប្រែងរបស់យើងខ្ញុំទាំងអស់គ្នានេះដោយចាប់ផ្ដើមតាំងពីថ្ងៃចាប់ដៃកូនរបស់ខ្ញុំឲ្យចេះសរសេរតួអក្សរកខមកទល់នឹងមានជំនាញប្រចាំជីវិតមួយនេះមានប្រាក់ខែវាជាប្រាក់របស់ពួកខ្ញុំទោះជាកូនរបស់ពួកខ្ញុំពុំបានឲ្យពួកខ្ញុំចាយវាយក៏ក្នុងនាមជាឪពុកម្ដាយមិនទាមទារផលតបស្នងពីកូនឬក៏មានចិត្តចំណានចំពោះកូនរបស់ខ្លួនឯងនោះឡើយគឺមានតែចិត្តសប្បាយរីករាយនឹងភាពមានបានភាពថ្កុំថ្កើងរបស់កូនព្រោះនេះគឺជាហេតុផលមនោសញ្ចេតនានិងក៏ជាមោទកភាពខ្លាំងដែលហូរចាក់ចេញពីបេះដូងក្នុងនាមជាឪពុកម្ដាយទី2របស់ពួកខ្ញុំដែលមានចំពោះកូនរបស់ខ្ញុំនេះគ្រប់គ្នាបានធ្លាក់ទឹកមុខហើយដាក់មុខចុះលោកគ្រូពិការបន្តសម្ដីអួតអាមកស្របពេលដែលទឹកភ្នែកហូរចុះមកអរគុណខ្លាំងណាស់ដែលបានយកពួកខ្ញុំមកដាក់ពីមុខបន្ទប់ទឹកមួយនេះគឺជាការផ្ដល់នូវកិត្តិយសមួយយ៉ាងធំធេងចំពោះគ្រូបង្រៀនយើងខ្ញុំព្រោះវាបានស្ដែងឲ្យឃើញយ៉ាងច្បាស់ថាមនុស្សលោកយើងនេះទោះបីជាមានឋានៈធំប៉ុណ្ណាក៏ដោយក៏ពុំអាចជឿឲ្យផុតពីការត្រូវការបន្ទប់ទឹកមួយនេះដើម្បីដោះទុក្ខនោះដែរគ្រប់គ្នាបានដាក់មុខចុះខ្លះមានទឹកភ្នែករលីងរលោងខ្លះយកដៃជូតទឹកភ្នែកព្រោះក្នុងចំណោមអ្នកធំទាំងនេះមានខ្លះគឺជាអតីតសិស្សរបស់លោកគ្រូពិការរូបនេះផងដែរ